សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញពីរបៀបធ្វើម៉ាស់អប់ស្បែកសម្រាប់ប្រអប់ដៃប្រអប់ជើងអ្នកដែលគាត់មានស្បែកប្រអប់ដៃប្រអប់ជើងអត់ស្អាតខ្មៅហើយគ្រើមគឺយើងអាចសាកល្បងជាមួយម៉ាស់អប់ស្បែកនេះបានងាយទេអ្នកទាំងអស់គ្នាគឺយើងត្រូវការតែស្ករត្នោតទឹកឃ្មុំនិងថ្នាំដុសធ្មេញហើយយើងដាក់ស្ករត្នោត1ស្លាបព្រាទឹកឃ្មុំ1ស្លាបព្រាជាមួយនឹងថ្នាំដុសធ្មេញ1ស្លាបព្រាដូចគ្នាហើយយើងកូរវាឲ្យសព្វដើម្បីងាយស្រួលក្នុងការលាបលើស្បែកចឹងយើងលាយវាកូរវាឲ្យសព្វដូចក្នុងរូបនេះមកអ្នកទាំងអស់គ្នាបន្តមកទៀតគឺយើងយកវាមកម៉ាស្សាមកអប់នៅលើស្បែកប្រអប់ជើងប្រអប់ដៃរបស់យើងសម្រាប់កន្លែងណាដែលខ្មៅគឺយើងអាចម៉ាស្សាវាឲ្យរៀងយូរបន្តិចប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាយើងត្រូវម៉ាស្សាថ្នមៗកុំម៉ាស្សាវាធ្ងន់ដៃពេកណាអាចធ្វើឲ្យស្បែកយើងជាំក្រហមបានយើងទុកវារយៈពេលពី5ទៅ15នាទីចាំយើងលាងទឹកចេញចឹងកន្លែងណាដែលខ្មៅនៅលើដងខ្លួនអ្នកទាំងអស់គ្នាក៏អាចប្រើម៉ាស់នេះដើម្បីទៅជួយឲ្យស្បែកយើងសស្អាតបានផងដែរឥឡូវនេះយើងមកលាងទឹកចេញទាំងអស់គ្នាអ្នកទាំងអស់គ្នាគឺម៉ាស់នេះពិតជាបានផលមែននៅពេលដែលយើងលាងទឹកចេញហើយឃើញថាស្បែកយើងមានលក្ខណៈសជ្រះជាងមុនភ្លឺរលោងជាងមុនអញ្ចឹងកុំភ្លេចធ្វើម៉ាស់អប់ស្បែកនេះទាំងអស់គ្នាណាដើម្បីបានស្បែកប្រអប់ដៃប្រអប់ជើងស្អាត